trời khỉ cho mùi mai nè. Mai sẽ lạnh để cốt bà cao chân nè. Miến là bạch thamay. Ú bình nâng sân bà nè cốt mai là vôn. Hay miên ca ấy. Nhưng miên vị thi thamay nè. Mớ bạp dừng mớ vị thi ấy. Ảo màu lục sợi. Chúng nghiệp xuống Aslicker xung và cùng. Bong mà vô ôn liền mẹ. Bong từ mà đông nâng chân tới. Bong cả chôn mà chụp bọn anh tới tới. Bong miền riêng trong dây tình. Ôn phơ cả ở toàn hai phong. Chân là lâu bong hồ cả là anh coi nơi khả nó sân á ná. Nâng ngay anh coi chăm ôn mà play đó. Chăm ôn bà hai đáy hết ôn từ rô bong. Hả? Nâng ngay bong. Bong tham nghe nướng anh dây chú môi ôn nó. Cả là anh thôi cả bong nâng kia đồm rời bong cho tật khai. Và hai mà rời dạp hai mặt hai bị khai anh chân á. Hai bọn kết tha trong ai anh xong kê chụp tới. Tên nơi tè. Chùi mơ mạ. Mình chân bọn. Nơi tè giấc đôi chì miên nè bầm ra xì mẹp mơ mạ ai ta bọn. Đôi anh đánh đấng ấy mà dạ nâng mạ quạt đôi riêng. Slong slong. Đôi ạch sơ sưu lên chân á nè. Chân tức bọn kết tha trong ai anh chụp mà dạ tới nơi chùm mùi quạt mơ quạt ở mạng đất đo lên chân á. Nên ngay bọn ở đây à lâu chăm ôn xong mê ôn xanh á. Chăm mạch má chăm ôn bạp bọn tam cao ai tiệt. Ở quân ôn bọn tờ vinh đài ấy. Chăm là nghít bọn mà vô vinh. Chà bọn. Bên bọn mình nấu ôn anh mơ thai toàn khuôn anh hay mơ thai toàn mạng phong. Bọn bạch bà rong tê. Khi em nâng mơ thai mạng chùm nuốt bọn. Lục xây lục xây. Khi em mình đường chọn bạp. Con lục xây á. Mình cùi vô bà bụng chân tê. Hay lục xây con chân tiệt. Ai con vô bà bụng mà chạy mơ tê ấy. Con phải xa dân vì thấy. Ui, mình đi xảy ấy khi mình rìa xảy xa. Áp rìa xảy tắng mà đại khi mình tặng bắt đầy ta mong á. Nói xa ấy, nói xa ta con bà xa nâng á. Hái bà tục nơi khá nông bà tiền nâng tiệt á. Con lục xảy ác nâng miền cổ thân ác đó chỉ vật. Miền cổ thân ác đó là dù chỉ vật. Đó thân ác nâng phóng. Hái ai đừng mò bình ná. Nhóm miền bà rà mây sắp hẳn đằng. Ừ, đằng bây gom oi con dân miền cổ thân ác. Nhưng trớ ta cầm chặt niềng chanh. Ừ, cho ai miền vị thi ấy thế. Miền lục xảy miền. Vì thì nắng cứ trẻ. Lục sấy thôi chỉ ngồi đề. Còn thấy lục sấy đề ở lụ ế. Lục sấy tạp niên thả lục sấy đề lụ tốt. Thì mình nè chỉ đường bằng bê. Hãy đại chỉ đường bằng bê nắng á. Trớ ta chỉ đường bọt xì con tiết. Hãy lục sấy thả bằng chỉ đường mặt đỏ tống. Lục sấy đề mình lụ tê. Chẳng nếu bê đề niên chỉ đường mặt đỏ tống. Lục sấy nâng mình lệ. Đành vì trình tầng lục sấy. Ờ mến. Bọn đồng tầng á ná. Mình lại nào nhì chỉ đường đó lên á. Chà. Với con sấy. Con sấy. Con phải xa xa đây. Chà mẹ. Mẹ phải làm tính con. Hai cho mẹ cãi đây mẹ. Mẹ ngồi kênh. Cho mẹ mình kênh tớ mẹ. Mẹ kênh lũa. Tôi tầm mẹ nè chưa được bóng pê. Chẳng mẹ chọn ôi con ánh chưa được bóng pê mẹ. Ôi nhưng chưa được bóng pê hả mẹ. Nhưng chưa được ở sơ bà rú hay nè mẹ. Mình bà rú cả ọt từ. Ôi tôi chưa được đòi tông mẹ kênh lũa ơi. Cho mẹ ơi nhưng chưa được bắt ấy đây mẹ. Bắt xì xôn nữa. Tiscon, Tiscon tăng anh em ạ. Tại ai trần tự chiến? Mẹ, mẹ nghe năng mẹ cài play khâu thua mặt đa anh chăng? Dân trần tự cất. Mẹ, tại bọn năng tăng anh em ạ. Chỉ riêng bọn tấn, hai năng tranh tiệp tia. Ai đời vô mùi nó? À, chỉ riêng mẹ. Tại bọn chỉ riêng mặt lo tống, riêng cái chỉ riêng dân đây mình lúa. Ai trần tự tranh tiệp tia dân, liền ớt. Cha cha, chăng mẹ kê nhá, nhưng chỉ được bấm pê. Hẹt ở vầy. Sẽ chẳng chọt bóng. Cái nông bẹt đông. Bóng rù lì hay. Khlai chia phê bóng ơi.
บองมันอายคือคมีนโอนเลยชีวิตบองโตเตสอาร์เปลิงตรุงใบเปร่งบองสเตอร์ชกูดฟ้องเวงอังเฮអកោម៉ាក់អញ្ចឹងមកប្រសាទឹកសិនណាម៉ាក់ណាអូខេឲ្យទឹកតិចមកមកហត់ហឹមកូនស្អកកោឲ្យម៉ែអ្នកផឹកទឹកអញ្ចឹងញ៉ាំជ្រៀងតឲ្យណាម៉ាក់ម៉ាក់ឆាប់គេងណាណៃទេ One you save me my heartដេកលក់ស្រាច់ហឺថ្នាំដេកលក់ប៉ុណ្ណឹងហើយឃើញបានមិនដេកលក់ភ្នាក់វិញលោកស្រីលោកស្រីភ្នាក់វិញអូនេះបងស្រីបងជួយមើលម៉ាក់ខ្ញុំផងណាខ្ញុំទៅធ្វើការតទៀតទេណាលោកស្រីលោកស្រីលោកស្រីភ្នាក់ឡើងហឺដូចត្រូវថ្នាំស្លាប់អញ្ចឹងដេកលក់ស្រួលម្លេះវិញអូណែក្រាហាមកយាយវាចេញពីផ្ទះនៅហាដេញវាចេញឲ្យត្រូវអត់យើងសប្បាយចិត្តបន្តិចដេញចេញស្អីលោកស្រីគេច្រៀងបានមិនទាន់កលាស់បាត់ផងលោកស្រីសមកខុលហាច់ដេញចេញមិននឹងកើតអញ្ចឹងមានន័យថាអត់ទាន់ចេញទេហើយអញ្ចឹងឯងមានវិធីអីផ្សេងទេប្រកាសជីមានលោកស្រីខ្ញុំអាណិតលោកស្រីបានខ្ញុំប្រាប់វិធីនេះខ្ញុំជឿជាក់ថានឹងបានជោគជ័យប៉ុន្តែលោកស្រីត្រូវតែហ៊ានលះបង់លះបង់អីទៅលោកស្រីយកអាអាវប្រេន limit edition ផងលោកស្រីយកវាមកកាត់ឲ្យលះហែកកាត់វាឲ្យខ្ទេចរួចហើយយកវាទៅដាក់ក្នុងកន្ត្រកបោកខោអាវបន្ទាប់មកលោកស្រីហៅវាឲ្យយកខោអាវនឹងទៅបោកទៅបន្ទាប់ពីនាងបោកខោអាវហើយនាងនឹងហៅខោអាវដល់ពេលដែលហៅខោអាវយើងទៅឈប់ពីក្រោយហើយស្រាប់តែឃើញអាវរបស់លោកស្រីលះហែកខ្ទេចបន្ទាប់មកយើងមានលេសដេញវាចេញហើយតែអាវនឹងថ្លៃណាជាង7000ដុល្លារឥឡូវលោកស្រីចង់ដេញវាចេញអត់ចង់មកចង់ដេញត្រូវតែហ៊ានលះបង់អូខេយើងជឿតាមឯងម្ដងទៀតចុះនេះលោកស្រីនេះ print edition របស់លោកស្រីដែលតម្លៃ7000ដុល្លារលហើយខ្ទេចនេះនេះឃើញទេកូនស្រីចាំម៉ាយកខោអាវម៉ែទៅបោកតិចកូនអូចាចាម៉ាអើក្លាត់ក្លាត់ក្លាត់ជួយផងយើងប្រើឲ្យឯងមកបោកខោអាវមិនមែនឲ្យឯងមកច្រៀងទេហើយស្រែកអីក្លាត់នៅក្នុងកន្ត្រកខោអាវណាម៉ែវាចេះតែថានឹងលោកស្រីខ្ញុំយកមកដាក់មិញហ្នឹងគ្មានក្លាត់ផងអូអូគ្មានទេចាំមើលខ្ញុំទៅរោមើលម៉ែឃើញទេគ្មានទេវាចេះតែស្រែកអូម៉ាក់មិនក្អើមកលហែកអស់អញ្ចឹងឯងជិះអ្នកធ្វើឲ្យវាលហែកហ្នឹងអត់ទេខ្ញុំអត់បានធ្វើលហែកទេឯងជិះអ្នកធ្វើឲ្យវាលហែកច្បាស់ណាស់អត់ទេធ្វើលហែកអីមិញម៉ាក់មិនប្រើខ្ញុំប្រើឲ្យខ្ញុំមកដល់ភ្លាមខ្ញុំស្រែកភ្លាមខ្ញុំមានពេលអីណាធ្វើឲ្យលហែកសុំហេតុផលខាត់រហូតមិនដែលជោគជ័យសោះម៉ាក់ម៉ាក់ចាអើនេះកាត់ម៉េចចោលទៅបោកឲ្យស្អាតផងណាបងស្រីហឺចាចំកណ្ដុំឆែកអ្នកណាលើកជាងដាក់មាត់ផ្លូវវិញអាឡូកូនកាងារនៅខេតសបាយឯកូនអូប្រពន្ធហែងសុខសបាយតាត្រូវគ្នាជាមួយម៉ែណាម៉ែស្រឡាញ់ដូចកូនបកើតអញ្ចឹងណាមានល្បិចថ្មីអូប៉ុណ្្នឹងសិនបានណាកូនម៉ែរវល់ហើយមានការអីខ្ញុំមានវិធីថ្មីណាមើលប្រាប់យើងមើលវិធីអីអោនមកលោកស្រី
អូល្អណាស់យើងគ្រប់គ្រងវិធីនឹងតែមិននិយាយពីអីស្កាប់អត់បានអីបន្តិចអូយឯនេះអាកំណត់ថោកទៀបនឹងប្រកែណាស់ខ្ញុំចេះតាមលោកស្រីនោះអីឥឡូវចាត់ការហ្មងអីតោះកូនស្រីចាំម៉ែយើងមានការងារថ្មីឲ្យឯងធ្វើអញ្ចឹងអត់អីខ្ញុំទៅទិញណាម៉ែលុយប៉ុណ្ណឹងតែទិញស្អីបានលោកស្រីគិតមើលហាងតែហាងទៅនើបវាដឹងតែរបស់ថ្លៃហើយអញ្ចឹងលោកស្រីចាំតែដេញវាចេញទៅហើយល្បិចចុងក្រោយដើម្បីដេញកូនប្រសាចេញម្ដាយក្មេកបានឲ្យលុយកូនប្រសាចំនួន 100,000 រៀលឲ្យនាងទៅទិញស្រានិងភេសជ្ជៈល្អល្អនៅក្នុងហាងទំនើបគាត់ហាមមិនឲ្យទិញនៅតាមចាប់ហួយឬតូបធម្មតាឡើយហើយពេលទិញគាត់តម្រូវឲ្យនាងថត selfie ដើម្បីបញ្ជាក់ថានាងពិតជាបានទិញនៅហាងទំនើបមែននាងក៏ត្រូវតែយករីស៊ីបដើម្បីមកឲ្យគាត់ផ្ទៀងផ្ទាត់ផងដែរយើងចាំមើលថាតើលុយ 100,000 ទិញស្រះល្អល្អនិងភេសជ្ជៈល្អល្អបាន10មុខដែរឬទេលោកស្រីគេទៅទិញយូរណាស់ប្រហែលជាទិញមិនបានទេមើលទៅត្រៀមតែដេញចេញទៅលោកស្រីម៉ែកូនទិញភេសជ្ជៈបានហើយនេះម៉ែមើលត្រូវចិត្តម៉ែអត់បានមែនហ៎យូរម្នេះមើលយើងផលិតមើលនេះម៉ែរីស៊ីបហើយនេះគឺជាភេសជ្ជៈដែលកូនបានទិញម៉ែជួយទៀងផ្ទាត់ទៅមានទាំងស្រាមានទាំងភេសជ្ជៈដែលសរុបទាំងអស់ចំនួន10មុខហើយលុយគឺទិញអស់100,000ល្មមចុះអីណារូបនេះម៉ែខ្ញុំបាន selfie នៅក្នុងហាងដែរតើមើលហាងស្អីគេលក់របស់ថោកថោកម្ល៉េះគឺ Exliger ណាម៉ែ Exliger ហ៎អញ្ចឹងមានន័យថាវិធីផោះឯងនឹងមិនជោគជ័យទេម៉ែមានអីប្រែកូនទៀតមែនអត់មានកាងាយដែរម៉ែទៅរៀបអីវ៉ាន់ទៅយើងត្រូវតែដេញឯងចេញពីផ្ទះហាហេតុអីម៉ែត្រូវដេញកូនចេញពីផ្ទះអញ្ចឹងម៉ែម៉ែដាក់លក្ខខណ្ឌប្រែខ្ញុំធ្វើបានគ្រប់គ្រាន់អស់ហើយយើងអត់ចង់ឲ្យឯងនៅផ្ទះជាមួយយើងទៀតទេម៉ែផ្ទះវាទៅលោកស្រីផ្ទះវាទៅម៉ាក់ធ្វើអីនឹងម៉ាក់មិនក្មាក់ធ្វើអញ្ចឹងនេះម៉ាក់ចង់វាយប្រពន្ធខ្ញុំមែនអត់ម៉ាក់មានធ្វើអីណានាងស្លូតទេណាម៉ាក់នៅមកខ្ញុំម៉ាក់ធ្វើប៉ុណ្ណឹងទំរាំតែប្រមាណថ្ងៃដែលខ្ញុំអត់នៅម៉ាក់ធ្វើអីដាក់នាងមិនមែនទេកូនរាល់ថ្ងៃម៉ាក់ស្រឡាញ់ខ្ញុំអត់ស្រឡាញ់ម៉ាក់ស្រឡាញ់កូនជាងអ្វីទាំងអស់ស្រឡាញ់ជាងជីវិតម៉ាក់ទៀតណាបើម៉ាក់ស្រឡាញ់ខ្ញុំមិនក៏ម៉ាក់មិនស្រឡាញ់មនុស្សដែលខ្ញុំស្រឡាញ់ផងម៉ាក់ធ្វើបាបនាងម្នាក់ខ្ញុំមិនថាទេតែឥឡូវនាងមានផ្ទៃពោះហើយវាជាចៅរបស់ម៉ាក់មិនក៏ម៉ាក់មិនអាណិតវាស្អីគេនាងមានកូនមែនទេមានន័យថាម៉ាក់មានចៅហើយអូយកូនស្រីមិនដែរម៉ាក់សប្បាយចិត្តណាស់ម៉ាក់មានចៅហើយហេតុអីក៏កូនមិនប្រាប់ម៉ាក់ហ៎ម៉ាក់សប្បាយចិត្តណាស់កូនល្អណាស់យើងមានសមាជិកឡើង5នាក់ហើយមិនបាន5នាក់លោកស្រីគិតមើលខ្ញុំលោកស្រីបងប្រុសបងស្រីហើយនឹងអាអូននៅក្នុងផ្ទៃមួយទៀតនោះមិន5នាក់ត4នាក់ទេឯងត្រូវបានយើងដេញចេញហើយរើអីវ៉ាន់ចេញទៅលោកស្រីមិនក៏ដេញខ្ញុំចេញអញ្ចឹងខ្ញុំមានកំហុសអីអត់ដឹងខ្លួនខុសអីទៀតទេរើអីវ៉ាន់ចេញទៅនៅក៏មិនរីចម្រើនដែរប៉ាកែអាខាងចាក់ចុចឲ្យគេឆ្លោះគ្នាទៅលោកស្រីអញ្ចឹងខ្ញុំសុំទោសសុំទោសផងលោកស្រីហើយខ្ញុំសុំទោសផងបងស្រីអត់អីទេខ្ញុំអត់យកទោសបីអីទេតែឯងត្រូវកែខ្លួនកុំធ្វើអញ្ចឹងទៀតហ៎
គ្រាន់តែដឹងថាកូនប្រសាមានផ្ទៃពោះមិនទាន់បានប៉ុន្មានផងម្ដាយក្មេកក៏នាំកូនបង្កើតនឹងកូនប្រសាដើរមើលភេសជ្ជៈនិងស្រាសម្រាប់ត្រៀមកម្មវិធីបង្កក់ចៅនៅពេលដែលចៅរបស់ខ្លួនកើតមកប៉ុន្តែទោះបីជាដើរមើលជាច្រើនកន្លែងយ៉ាងណាក៏ដោយក៏អ្នកទាំង3នៅតែសម្រេចចិត្តទិញភេសជ្ជៈនិងស្រានៅហាង Eslicker អ្នកទាំងអស់គ្នាដឹងទេEslicker និង Super Cheap គឺជាហាងដែលមានលុភិសជ្ជៈនិងស្រារាប់រយមុខនៅក្នុងតម្លៃធូរថ្លៃតម្លៃគឺធូរថ្លៃជាងទីផ្សារខាងក្រៅលើសពីការរំពឹងទុករបស់លោកអ្នក Eslicker មាន4សាខាគឺសាខាទួលទំពូងសាខាផ្លូវជាតិលេខ1សាខាសែនសុខនិងសាខា Super Cheap ផ្លូវ306ជម្រើសនៃភេសជ្ជៈនិងស្រារាប់រយមុខហើយតម្លៃធូរថ្លៃផងនោះគឺត្រូវតែ Eslicker និង Super Cheapចំពោះព័ត៌មានបន្ថែមលោកអ្នកអាចទាក់ទងតាមរយៈ Hotline 180202002ហើយខលតាម Hotline នេះគឺមិនអស់លុយទេឬលោកអ្នកអាចទាក់ទងតាមរយៈ Facebook Page Eslicker និង Super Cheap ឬទៅទិញនៅសាខាណាមួយក្នុងចំណោមសាខាទាំង4របស់ Eslicker ក៏បាន